ដែលតាក់ទងទៅនឹងសមត្ថកិច្ចនៅក្បាលខេត្តកំពង់ចាមនិងខេត្តក្រចេះបានសាការបើកប្រតិបត្តិការបង្ក្រាបនិងឃាត់ខ្លួនមុខសញ្ញាជញ្ដោឆ្នាំញៀនចំនួន7នាក់មុខសញ្ញាជិះដូរឆ្នាំញៀនចំនួន7នាក់ត្រូវបានឃាត់ខ្លួនដោយសមត្ថកិច្ច2ខេត្តរវាងជំនាញនៃស្នងការដ្ឋាននគរបាលខេត្តកំពង់ចាមសហការជាមួយកម្លាំងជំនាញអធិការដ្ឋាននគរបាលស្រុកព្រៃប្រសពនៃស្នងការដ្ឋាននគរបាលខេត្តក្រចេះកិច្ចសហប្រតិបត្តិការនិងចាប់ឃាត់ខ្លួននេះគឺធ្វើឡើងនៅវេលាម៉ោង 3:30 នាទីថ្ងៃពុធកន្លងទៅនៅចំណុចភូមិខ្ទបតាងួនឃុំខ្ទបតាងួនស្រុកស្ទឹងត្រង់ខេត្តកំពង់ចាមជាប់ប្រមតុលភូមិបឹងរៃឃុំរសីកែវស្រុកព្រៃប្រសពខេត្តក្រចេះមន្ត្រីនគរបាលខេត្តកំពង់ចាមបានដឹងថាជនសង្ស័យ7នាក់ដែលរងនឹងការចាប់ខកខ្លួននោះទី1គឺមានឈ្មោះទឹកដារាភេប្រុសអាយុ23ឆ្នាំទី2មានឈ្មោះសិនចន្ទាភេប្រុសអាយុ21ឆ្នាំទី3មានឈ្មោះប៉ោងរីវ៉ាត់ភេប្រុសអាយុ17ឆ្នាំទី4មានឈ្មោះសយពៅភេប្រុសអាយុ22ឆ្នាំទី5មានឈ្មោះខុនឌីណាភេប្រុសអាយុ22ឆ្នាំទី6មានឈ្មោះរុនមេងហួរភេប្រុសអាយុ23ឆ្នាំទី7មានឈ្មោះលីនវុធីភេប្រុសអាយុ45ឆ្នាំក្រោយការចាប់ខ្លួនកម្លាំងបានចាប់យកវត្ថុតាងរមៀនម្សៅក្រាមពណ៌សង្ស័យថាថ្នាំញៀនចំនួន14កញ្ចប់ធំ1កញ្ចប់តូចលំបម12កញ្ចប់តូចទូរស័ព្ទដៃចំនួន8គ្រឿងម៉ូតូ5គ្រឿងថង់ផ្លាស្ទិកសម្រាប់ច្រកថ្នាំញៀនមួយចំនួននិងប្រាក់រៀលមួយចំនួនផងដែរ